នាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជតារេសីសម្រាប់ថ្ងៃសៅរ៍4រោចខែភក្ត្របុត្រឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី21ខែកញ្ញាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរេសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះរេសីល្អបង្គួររកកិច្ចការងារឬចំនួនជួយដូរប្រចាំថ្ងៃប្រព្រឹត្តទៅយ៉ាងរលូននិងទទួលបានលាភសក្ការៈច្រើនគួរសមក៏រាន់តែត្រូវចំណាយកម្លាំងកាយកម្លាំងចិត្តច្រើនបន្តិចថ្ងៃនេះហាមមានកម្មវិធីជប់ជុំមិត្តភ័ក្តិផឹកស៊ីដល់យប់ជ្រៅនិងត្រូវប្រយ័ត្នកូនចៅកុំដើរឆ្ងាយក្រែកមានផលមិនល្អកើតឡើងចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមមិនមានអរកម្មរកុសអ្វីឡើយឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរិស័យមជ្ឈុំលោកអ្នកអាចនឹងមានអារម្មណ៍ហត់នឿយបន្តិចតាក់ទងទៅនឹងកិច្ចការងារក៏ដូចជារបររកស៊ីប្រចាំថ្ងៃតែសូមកុំអស់កម្លាំងចិត្តព្រោះអ្វីដែលយើងកំពុងតែគិតនិងអនុវត្តគឺជាការល្អនិងនាំឲ្យយើងរីកចម្រើននៅថ្ងៃអនាគតចំពោះរឿងគ្រួសារនិងស្នេហាมันមានភាពរកម្មរកុសណាមួយឡើយគ្រាន់តែមិនសូវជាមានរឿងសប្បាយចិត្តនិយាយរកគ្នាតែប៉ុណ្ណោះឆ្នាំខាលធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីឡើងខ្ពស់អស់លោកអ្នកនៅបានជួបសំណាងធំដែលនឹងនាំមកដោយមនុស្សសម្បល់ខ្មៅមានធម្មនៈហើយមនុស្សនោះគឺធ្លាប់ស្គាល់គ្នាជាមួយអ្នកកន្លងមកគ្រាន់តែមិនសូវមានទំនាក់ទំនងនឹងគ្នាចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមដោយស្រមោចនិងស្គាល់ឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យធ្លាក់ចុះលោកអ្នកនឹងមានកង្វល់ច្រើនទៅលើរឿងការងាររកស៊ីនិងថ្ងៃអនាគតកង្វល់នេះកើតឡើងដោយសារតែអ្នកបាក់ទឹកចិត្តនៅក្នុងការបំពេញភារកិច្ចមិនបានល្អបង្កឲ្យមានការស្ដីបន្ទោសពីចៅហ្វាយនាយហើយបើជាអ្នករកស៊ីអាចនឹងប្រឈមមុខនៅក្នុងការចាញ់បោកគេចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានពាក្យប្រកែកមាត់កបន្តិចបន្តួចមិនបង្កជាធំដុំនោះឡើយឆ្នាំរោងធាតុមាសពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះរាសីមជ្ឈុំលោកអ្នកអាចប្រកបការងាររបស់រកស៊ីបានដោយទទួលលទ្ធផលល្អក្រណបើគ្រាន់តែហាមទុកចិត្តអ្នកក្បែរខ្លួនដែលមិនមែនជាគ្រួសារប្តីប្រពន្ធខ្លាំងពេកប្រយ័ត្នអស់អង្គរច្រកឆ្នាំដកឃ្លារឿងដើរលេងស៊ីផឹកចូលផ្ទះឲ្យបានមុនថ្ងៃលិចចំពោះរឿងគ្រួសារនិងស្នេហាមានភាពលោកល្អិនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះល្អបង្គួរត្បិតតែថ្ងៃនេះអស់លោកអ្នកមានអារម្មណ៍ថាហត់នៅបន្តិចប៉ុន្តែលទ្ធផលការងារនិងការរកស៊ីរបស់អ្នកគឺទទួលបានយ៉ាងជាទីគាប់ចិត្តរាល់ការដើរហើរការធ្វើដំណើរទៅទីជិតទីឆ្ងាយប្រកបតែសុវត្ថិភាពចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមនិងកាន់តែយល់ចិត្តគ្នាឆ្នាំមមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរិស័យមជ្ឈុំរកកិច្ចការក៏ដូចជាដំណើររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺប្រព្រឹត្តទៅដូចសពមួយដងដែរគ្រាន់តែទៀមទាឲ្យមានការគិតគូរវែងឆ្ងាយបន្តិចព្រោះហានិភ័យនៅក្នុងការចាញ់បោកគេឡើងខ្ពស់ជាងសពមួយដងចំពោះរឿងគ្រួសារនិងស្នេហាมันមានភាពរកម្មរកុសណាមួយឡើយឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីល្អបង្គួរអស់លោកអ្នកនឹងមានអារម្មណ៍ល្អប្រសើរព្រោះតែបញ្ហាទាំងប៉ុន្មានដែលកប់នៅក្នុងចិត្តជាយូរមកហើយនោះត្រូវបានដោះស្រាយជាបណ្ដើរបណ្ដើរដោយមានការជួយជ្រោមជ្រែងពីមិត្តភ័ក្ដិនិងសាច់ញាតិបងប្អូនបើជាអ្នកធ្វើដំណើរផ្លូវឆ្ងាយសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចជៀសវាងធ្វើដំណើរពេលយប់សម្រាប់រឿងគ្រួសារនិងស្នេហាមានការចោះសម្រងគ្នាមិនមានជាបញ្ហាចោលឡើយឆ្នាំវកធាតុដៃពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរិស័យឡើងខ្ពស់លោកអ្នកនឹងទទួលបានឱកាសថ្មីទាំងការងារនិងរបររកស៊ីដោយសារតែមានជំនួយពីមនុស្សជិតខ្លួនបញ្ហាទាំងប៉ុន្មាននឹងត្រូវដោះស្រាយជាអន្លើទៅតាមបែបផែននៃរបៀបរបស់លោកអ្នកចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមត្រូវចិត្តត្រូវជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំរកាធាតុដៃពងយៈប្រុសលោកអ្នកដែលកើតក្នុងឆ្នាំរកាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានពាក្យពោសរសើរឬរង្វាន់លើកទឹកចិត្តពីចៅហ្វាយនាយបើជាអ្នករកស៊ីនឹងមានអតិថិជនឬលុយកាក់ហូរចុះដោយទឹកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពលោកល្អិនផ្អែមល្ហែមហើយយល់ចិត្តគ្នាកាន់តែខ្លាំងឡើង
ឆ្នាំចធាតដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរិស័យធ្លាក់ចុះលោកអ្នកនឹងអាចជួបគ្រោះថ្នាក់ណាមួយជាយថាហេតុដូច្នេះត្រូវកាត់បន្ថយការសប្បាយនៅខាងក្រៅជាមួយមិត្តភ័ក្តិដែលខាតត្រូវចូលផ្ទះឲ្យបានមុនថ្ងៃលិចនិងហាមយកខ្លួនមកបៀតជាមួយមនុស្សដែលទើបតែស្គាល់គ្នានិងហាមចំណាយលុយកាក់ទៅលើការបណ្ដាក់ទុននិងកក់ផ្សេងផ្សេងសម្រាប់គ្រួសារនិងស្នេហាមិនមានបញ្ហាអរកម្មរកុសឡើយឆ្នាំកុលធាតុទឹកពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរិស័យឡើងខ្ពស់លោកអ្នកនឹងទទួលបានរង្វាន់លាភសក្ការៈជាឱកាសថ្មីនៅក្នុងវិស័យថ្មីតាមរយៈការណែនាំពីមនុស្សក្បែរខ្លួនបើជាអ្នករកស៊ីនឹងទទួលបានទំនុកចិត្តពីដៃគូនិងអតិថិជនសម្រាប់គ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមលោកលឿនត្រជាក់ត្រជុំដោយទឹកអមរិត។